الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله كثيرا لنصم لجوكم في بعض بعضها ينفيكا سمبه يان جنازة لأن ناني بون من لك لان تبوك من طب نيه كريون كا سمبه يان ميت جين دن هاي تا سمبه يان ميت كي فردو كي فايا مين ني تا وي كي كتاب بكي سمراب بسن جي مين فر كلا كروت كلون تنغ اخنية تاي بأت فر تنغ اخ دو سا تنغ اخ مو مانا فردو كي فايا كي جن មានន័យថាមកភូមិនឹងឬក៏មកស្រុកនឹងតែយើងមានកាតព្វកិច្ចដែលជាហ្វារឌូគីហ្វាយ៉ាដូចជាសម្បាយ៉ាងមយ៉ាត់នេះក៏មានមយ៉ាត់ស្លាប់ត្រូវតែមានអ្នកមកសម្បាយ៉ាងមយ៉ាត់តែបើសិនជាអត់សម្បាយ៉ាងមយ៉ាត់ទាំងអស់គ្នាទេគឺសើទាំងអស់តែម្ដងតែបើមានអ្នកសម្បាយ៉ាងមួយចំនួនហើយអ្នកផ្សេងគឺរួចខ្លួនរួចខ្លួនហ្នឹងណាម៉ាណាហ្វារឌូគីហ្វាយ៉ាអញ្ចឹងការសម្បាយ៉ាងមយ៉ាត់នៅក្នុងច្បាប់សាស
ាងកតបកិច្ចរបស់យើងមួយថ្ងៃមួយយប់5ពេលនេះអានេះហ្វរឌូអ៊ីនអ្នកណាធ្វើឬក៏បុគ្គលម្នាក់ៗគឺមានភារកិច្ចពីនេះខ្លួនអញ្ចឹងសម្រាប់សម្រាប់យ៉ាងជាណាហ្សាជាហ្វរឌូហ្វរឌូគឺបាយ៉ាទេមិនមែនជាហ្វរឌូហ្វរឌូអ៊ីននោះទេហើយនៅក្នុងការសម្រាប់យ៉ាងមួយយប់នេះអ៊ូឡាម៉ាមានការលើកករណីមក2ដែលមិនចាំបាច់សម្រាប់យ៉ាងពាក្យថាមិនចាំបាច់សម្រាប់យ៉ាងមានមួយយប់ពីរប្រភេទប៉ុន្តែពាក្យថាមិនចាំបាច់កន្លែងនេះគឺសម្រាប់យ៉ាងបានប៉ុន្តែវាមិនចូលជាលក្ខណៈចាំបាច់ទេពួកគ្នាណាច្បាប់មានប្រាឲ្យធ្វើប៉ុន្តែមិនមែនជាលក្ខណៈចាំបាច់នេះជាការលើកឡើងរបស់អ៊ូឡាម៉ាជាពិសេសសេបិនវ៉ាសសេហអាល់បានីរ៉ហ៊ីមហ៊ុលឡោះនៅក្នុងគីតាបរបស់គាត់ទី1គឺក្មេងបញ្ហាក្មេងនេះគឺមានការខិលឹបគ្នាមួយថាត្រូវតែធ្វើដូចមនុស្សចាស់មួយទៀតថាមិនបញ្ជាក់ទេជាកន្លែងនេះលិនសូមលើកយកករណីដែលគាត់លើកឡើងថាមិនចាំបាច់សម្រាប់យ៉ាងគឺមានអំណះអំណាងរបស់គាត់ហើយនឹងអ្នកដែលថាត្រូវធ្វើគឺមានអំណះអំណាងរបស់ពួកគេផងដែរអញ្ចឹងចំណុចដែលនិយាយថាក្មេងដែលមិនទាន់ដល់អាយុគឺមិនចាំបាច់សម្រាប់យ៉ាងទេដូចនិយាយខាងដើមថាពាក្យថាមិនចាំបាច់មិនមែនមានន័យថាធ្វើមិនបានទេណាគ្រាន់តែថាធ្វើល្អបើយើងមិនធ្វើក៏មិនមានទោសដែរអញ្ចឹងការលើកឡើងនេះគឺយោងទៅតាមប្រសាសន៍ឬក៏សម្ដីរបស់ស្ទីអាសាររ៉ាឌីយ៉ាឡោះអាន់ហាដែលអ្នកស្រីបាននិយាយថាម៉ាតអ៊ីប្រាហ៊ីមអ៊ីប្នុនណាប៊ីសល្លឡោះអាឡៃវ៉ាសាឡាំវ៉ហ្វាអ៊ីប្នុសម៉ានីយ៉ាតអាសរ៉ាសហរ៉ាន់ហ្វាឡាំយូសល្លីអាឡៃហ៊ីរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំអ្នកស្រីបានលើកឡើងថាអ៊ីប្រាហ៊ីមដែលជាកូនប្រុសរបស់នប៊ីយើងមូហាំម៉ាត់សឡាំនៅពេលដែលគាត់ស្លាប់ក្នុងពេលដែលគាត់មានអាយុ18ខែមានន័យថាមួយឆ្នាំកន្លះពេលនោះនប៊ីអាចបានសម្រាប់យ៉ាងឲ្យសាកសពកូនរបស់គាត់ទេជាងគាត់យោងតាមហាឌីសនេះដែលលើកឡើងថាមិនចាំបាច់សម្រាប់យ៉ាងឲ្យក្មេងទេណាយោងតាមហាឌីសនេះគឺទង្វើរបស់នប៊ីសឡាំប៉ុន្តែមានការបកស្រាយរបស់អ៊ូឡាម៉ាជុំវិញបញ្ហាហេតុផលដែលនប៊ីអត់បានសម្រេចយ៉ាងឲ្យកូនប្រុសរបស់គាត់គឺមាន2ទី1នៅថ្ងៃនោះហើយវាជារឿងពិតគឺជាថ្ងៃនោះគឺពេលដែលកូនរបស់គាត់ម្លងនេះវាកើតឡើងនៅសុគ្រេសថ្ងៃនៃខែវដាគងកលោកនេះហៅសុគ្រេសនៅពេលថ្ងៃណាតែចឹងនប៊ីរវល់សម្រេចយ៉ាងសុគ្រេសធម្មតាសម្រេចយ៉ាងសុគ្រេសយូរទាំងសម្បះយ៉ាងទាំងសោតគុណរបស់អីយូទៅរហូតដល់លោកអត់បានសម្បះយ៉ាងឲ្យកូនរបស់លោកទេនេះហេតុផលទី1ដែលអ៊ូឡាម៉ាបានបញ្ជាក់ប្រាប់ហេតុផលទី2ដោយសារថាអ៊ីប្រាហ៊ីមជាកូនរបស់នប៊ីអញ្ចឹងវាល្អដោយមិនបាច់ចាំបាច់មានការសម្បះយ៉ាងនេះជាហេតុផល2ដែលអ៊ូឡាម៉ាបានលើកឡើងថាបាននប៊ីអត់សម្បះយ៉ាងឲ្យដោយសារមូលហេតុទីនេះនេះជាការបញ្យលដោយអ៊ូឡាម៉ាឥស្លាមដែល
បញ្យល់ពីហេតុផលហ្នឹងក៏អត់បដិសេធថានប៊ីអត់បានសម្រេចយ៉ាងមែនប៉ុន្តែមូលហេតុពីនឹងឯងដោយឡែកតេតោនឹងការសម្រេចយ៉ាងឲ្យក្មេងដាលលដែលបង្ហាញសម្រេចយ៉ាងឲ្យក្មេងវិញគឺសត្វតែជាដាលលដែលសហេះទាំងអស់មិនមានអីបដិសេធទេនប៊ីបានមានប្រសាសន៍ថាអសិកុយូសលីعليه ويدعى لوالديه بالمغفرة والرحمة មានន័យថាទារកដែលរលូតណាគឺគេត្រូវតែសម្បះយ៉ាងឲ្យវាហើយគេត្រូវបួងសួងពេលដែលសម្បះយ៉ាងយើងមានទូអើមួយនៅសម្បះយ៉ាងមួយយ៉ាងមានទូអើពេលដែលយើងទឹកកាវទី3ហើយយើងទូអើឲ្យមួយយ៉ាងណាអញ្ចឹងសម្រាប់ក្មេងតើអត់តន់ដល់អាយុឬក៏ទារកដែលរលូតមកនេះអត់តន់មានអាយុគ្រប់គ្រាន់ដល់ពេញវ័យទៅនោះគឺគេត្រូវបួងសួងពេលដែលយើងទៅអើសូមបួងសួងឲ្យឪពុកម្ដាយរបស់វាគេមិនមែនបួងសួងឲ្យក្មេងនឹងទេបើក្មេងនឹងអត់ទាន់មានទោសទេទារកនឹងអត់ទាន់មានទោសទេយើងត្រូវបួងសួងឲ្យម្ដាយរបស់វាឪពុកម្ដាយរបស់វាពេលមើលវារ៉ាវរ៉ះម៉ាស់ដោយសូមពីអល់ឡោះជាម្ចាស់នៅក្នុងការសន្តោសប្រណីហើយសូមក្តីមេត្តាពីអល់ឡោះជាម្ចាស់ឲ្យឪពុកម្ដាយរបស់វាអញ្ចឹងមានន័យថាសូមបីតែទារកដែលសម្រាប់មកមុនខែណាប៉ុន្តែនប៊ីប្រាប់ឲ្យសម្រាប់យ៉ាងដែរអញ្ចឹងវាហាក់បីដូចជាផ្ទុយពីអ្វីដែលបើយើងគិតថាវាផ្ទុយវិញណាតែធៀបពិតថាទេនប៊ីអត់ផ្ទុយនេះទេពីអ្វីដែលលើកឡើងខាងដើមថាទេស្រះគាត់បាននិយាយថានប៊ីលោកអត់បានសម្រាប់យ៉ាងឲ្យកូនរបស់គាត់ទេពេលដែលកូនគាត់អាយុ10ខែ6ខែកន្លះហើយនោះអស់មួយឆ្នាំកន្លះហើយនោះអញ្ចឹងដូចអ្វីដែលអ៊ូឡាម៉ាគាត់បកស្រាយដោយសារលោករវល់រឿងសម្រាប់យ៉ាងសម្រាប់យ៉ាងដែលសុគ្រះនឹងឯងហើយតើតើនឹងបញ្ហាហតិខាងក្រោមអញ្ញមិញនេះដែលលើកឡើងថាវារក់ដែលរលូតទៅសម្រាប់យ៉ាងឲ្យដល់នប៊ីបានបញ្ជាក់ប្រាប់នេះគឺជាលក្ខណៈច្បាប់ប៉ុន្តែអ្វីដែលអ៊ូឡាម៉ាលើកឡើងខាងដើមនោះវាជាការចាំបាច់អញ្ចឹងមានន័យថាមួយថាចាំបាច់ហើយមួយជាលក្ខណៈច្បាប់មានន័យថាច្បាប់អាចធ្វើបានប៉ុន្តែសួរថាវាចាំបាច់ទេអញ្ចឹងកន្លែងហ្នឹងតែមានការពិលគ្នារួមមួយថាចាំបាច់ត្រូវតែធ្វើមួយថាមិនចាំបាច់តែធ្វើគឺបានគុណនប៊ីលោកប្រាប់ឲ្យធ្វើនេះហតិទី1ដែលបង្ហាញថាវារក់ឲ្យតែគ្រប់ឲ្យតែសម្រាលមកហើយគ្រប់លក្ខខណ្ឌមកវាត្រូវតែសម្រាប់យ៉ាងមួយយ៉ាងឲ្យហើយគូវោដូចគ្នានេះគូវោក្នុងកលៃអ៊ីស្លាមមានន័យថាដល់តូចមែនក៏ប៉ុន្តែត្រូវធ្វើដូចមនុស្សចាស់យ៉ាងប្រុសទៅធ្វើតាមសិវ័តមនុស្សប្រុសទៅស្រីទៅធ្វើតាមសិវ័តមនុស្សស្រីទៅក៏ប៉ុន្តែយ៉ាងម៉េចគឺត្រូវតែគ្រប់លក្ខខណ្ឌមួយពេលណាហើយដែលជារក់ដែលរលូតនោះឬក៏ក្មេងអ្នកស្លាប់នោះអាយុចាប់ពី4ខែឡើងកាលណាអាយុចាប់ពី4ខែឡើងវាមានដៃមានជើងហើយវានៅតូចមែនក៏ប៉ុន្តែពេញរូបរាងណាពេញលក្ខណៈជាមនុស្សហើយតែមានដៃមានជើងមានចមុះអីគាត់នៅវានៅតូចហើយយើងដឹងហើយខ្លះណាតូចតូចហ្មងណាប៉ុន្តែត្រូវធ្វើឲ្យដូចបាត់មនុស្សចាស់យ៉ាងដែរសម្រាប់យើងហើយយើងតាមហេតុរបស់នប៊ីយើងមូហាម៉ាត់សូសឡាមអ៊ូឡាម៉ាបានលើកឡើងថាតែដែលថាត្រូវសម្រាប់យ៉ាងមួយយ៉ាងទីរុនឹងណាតូចក្តីនេះណាយើងតាមហេតុនេះអតីតណាមម៉ូអ៊ីប្នុមស្អូតក៏បាននិយាយថានប៊ីសុលឡាមបានមានប្រសាសន៍ថាអ៊ីនខលកអាហាឌីគុំយុជម៉ៅហ្វីបតនីអ៊ុមមីហ៊ី40យ៉ោម៉ាត់មានន័យថាការបង្កើតម្នាក់ក្នុងចំណោមពួកអ្នកនេះការបង្កើតរបស់អល់ឡោះសម្រាប់ពួកអ្នកម្នាក់នេះគឺផ្ដើមឡើងពីការដែលអល់ឡោះជាម្ចាស់ឲ្យមានកំណត់កំណើតរវាងទឹកកាមរស់ជាប្តីនិងស្ត្រីជាប្រពន្ធនេះនៅក្នុងផ្ទៃរបស់ម្ដាយរបស់គាត់នេះគឺរយៈពេល40ថ្ងៃទាំង40ថ្ងៃនេះគ្រាន់តែជាលក្ខណៈទឹកកាមទេនៅនេះនៅក្នុងផ្ទៃស្ត្រីណាកំណត់កំណើតទុំមយាគូនូអាឡាកតានមីសលូសាលិកបន្ទាប់មកបានคล้ายទៅជាដុំឈាមម្ដុំឃើញកំណត់បំលាស់ទីពីនឹងមកណាដុំឈាមម្ដុំទុំមយាគូនូមុតកតានមីសលូសាលិកបន្ទាប់មកបានคล้ายទៅជាសាច់ម្ដុំសាច់ម្ដុំឃើញ40ថ្ងៃនៅក្នុងផ្ទៃស្ត្រីនឹងគ្រាន់តែជាកំណត់កំណត់ទៅកាមបន្ទាប់មកបានคล้ายទៅជាឈាមម្ដុំ40ថ្ងៃទៀតបានคล้ายទៅជាសាច់ម្ដុំបន្ទាប់មកពេលនឹងអល់ឡោះជាម្ចាស់បានបញ្ជូនម្លែកកាត់មកដាក់ញាវ៉ាឲ្យរស់ផ្ដល់ឲ្យកំណត់អាយ៉លវិញថ្ងៃណាស្លាប់ថ្ងៃណាហើយភូមិឡើងនឹងក៏កាច់ឡើងនឹងគាត់ជ្រើសរើសយកផ្លូវល្អឬផ្លូវអាក្រក់អះឡូសូរ្ហ្គើអះឡូសូរ្ហ្គើអល់ឡោះកំណត់កដតពេលនឹងយ៉ាងមានន័យថាយោងតាមហេតុនេះអ្នកអ៊ូឡាម៉ាពន្យល់ថាទារកកាលណាចាប់ពី4ខែឡើងទៅមានន័យថា120ថ្ងៃហុកមវាត្រូវតែរៀបចំដោយមនុស្សចាស់ដែរបើស្រីទៅតាមស្រីប្រុសទៅតាមប្រុសកាលណាថាយើងជី
cụ bộ nâng rẻ chiêng mà đồ chắc thông ra dân chi châm tay cầm rất cái thang cầm ai sạch ai việc cài bàn ai bàn chắc đó anh ấy hô công với thật sự thế này cứ chi chúng nó dùng robot nà bì robot ulama đại lực lãng thà thì rũa có trâu tay xin bà dạng này nên cái này nếu như khi thà quay đài chỉ phát tăng bằng hành thà vừa đốt cứ mình trả ấn hơi nâng miền hạ tình mùi tiết đài ulama phát hạ tình nít cư đổi còn tới vì chỉ hạ tạ thì hai phần muối xâm rạp cùng rừng hạ tế xinh xinh tiết được nông lây tại đây. Cứ nà bí bà miên bà sá thà y dây stà hàl là sọc tú xu lì à lây hì và vùr lì phà. Miên đây thà nà phê nà hơi đài kì ruộng vì miên xâm lên về đại cao nó hơi phát tìm ở đây bà vì hai miên xâm lên sẵn hay về sạp tù bên cái đói nè và tôi xâm về dàng ái hơi bà đó là vỡ rách ở bên này. Chứ miên đây thà sắp tà chì hai phần là bằng hai thà xâm về dàng ở bàn ruộng nè chúng tôi ở đây là dương màn phư dương màn ảnh vật và lò mốc xâm rạp ca xâm rạp ở dưới ruộng này cứ nguyên phát tăng bằng hai mình mình đi thả mình đi thả ọt một kì